ដីក្តៅ DJ ក្តាប់បានបង្ហាញពីផែនទីនៃប្រទេសកម្ពុជានិងបាននិយាយថាតន់នៅរស់ចេះតែបញ្ចេញទស្សនៈនិងមតិយោបល់ខ្លះៗទៅជៀសវាងងាប់ទៅអត់បាននិយាយផ្ដល់គំនិតអ្វីសោះមួយរយៈពេលចុងក្រោយមកនេះគេបានឃើញ DJ ក្តាប់តែងតែបំផុសគំនិតជានិយមនិងរំលឹកស្មារតីដល់កូនខ្មែរគ្រប់រូបឲ្យចងចាំនៅទឹកដីនៃកម្ពុជាដូចជាកាលពីថ្ងៃទី10ខែសីហាឆ្នាំ2024នេះលោកបានបង្ហោះរូបនៃផែនទីរបស់ប្រទេសកម្ពុជានិងបានបង្ហាញពីផ្ទៃក្រឡានៃទឹកដីរបស់ប្រទេសកម្ពុជាហើយលោកក៏បានភ្ជាប់ជាមួយសំណេរថារូបភាពមួយសន្លឹកនេះពិតជាស្រស់ស្អាតនិងមានន័យខ្លាំងណាស់ទើបខ្ញុំចង់បញ្ជាក់ថាដោយសារតែមានឱកាសក៏កើតនៅកំណើតនៅលើទឹកដីដ៏ល្អផូរផង់មួយនេះទើបខ្ញុំបានចេះតែបញ្ចេញទស្សនៈនិងមតិយោបល់ខ្លះៗតន់ខ្លួននៅរស់តែប៉ុណ្ណោះជៀសវាងងាប់ទៅអត់បាននិយាយផ្ដល់គំនិតអ្វីសោះក្នុងនាមជាក្មេងស្រឡាញ់ការតែនិពន្ធមួយរូបនឹងគេដែរមិនចឹង181,035គីឡូម៉ែត្រការ៉េយ៉ាងណាការលើកឡើងរបស់ DJ ក្តាប់ខាងលើត្រូវបានមហាជនខ្មែរបានគាំទ្រយ៉ាងប្រងព្រឹត្តផងដែរគួរបញ្ជាក់បន្ថែមដែរថាគណៈដែលអ្នកសិល្បៈភាគច្រើនមិនសូវនិយាយពីរឿងរ៉ាវដែលតាក់ទងជាមួយនឹងសង្គមជាតិតែបើក្រឡេកមកមើល DJ ក្តាប់ហាក់មានភាពក្លាហានដែលពេលខ្លះលោកបានបញ្ចេញជាមតិយោបល់ទស្សនៈឬក៏លើកជាចម្ងល់នៅលើបណ្ដាញសង្គមយ៉ាងរសើបទៅវិញយ៉ាងណាមិញកាលពីពេលកន្លងទៅគេក៏បានសង្កេតឃើញមានមហាជនភាគច្រើនមិនថាអ្នកលេងបណ្ដាញសង្គមឬអ្នកសិល្បៈនោះទេម្នាក់ម្នាក់បានបង្ហាញពីការមិនពេញចិត្តក្រោយពីបានឃើញតារាងតម្លៃនៅប្រាសាទអង្គរវត្តពីសំណាក់អាជ្ញាធរជាតិអប្សរាដោយម្នាក់ៗបានបញ្ចេញមតិយោបល់ទៅតាមការយល់ឃើញរៀងៗខ្លួនរបស់ពួកគេតែបើក្រឡេកមកមើល DJ ក្តឹមហាក់មិនចាប់អារម្មណ៍ចំពោះរឿងរ៉ាវនេះទេលោកបែរជាលើកជាសំណួរមួយដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ចូលរួម comment វែកញែកជាហូហែ DJ ដែលមានមាតតូចល្អរូបនេះបានបង្ហោះសំណេរយ៉ាងខ្លីថាឆយយ៉ាយកអង្គរវត្តមកបង្វែររឿង4ខែតមែនក៏អីសំណួររបស់ DJ ក្តឹមទទួលបានការ comment គ្រប់ត្រួតនឹងលើកសរសើរពីភាពក្លាហានរបស់លោកតែក៏មានអ្នកខ្លះបានដាស់តឿនមិនចង់ឲ្យលោកលើកជាសំណួរបែបនេះឡើយ DJ ក្តាប់ត្រូវបានគេស្គាល់ថាជាតារាចម្រៀងរ៉េបដែលមានប្រជាប្រិយភាពម្នាក់កាលពីជិត10ឆ្នាំមុនហើយលោកក៏ជាអ្នកនិពន្ធបទចម្រៀងដែលមានទេពកោសល្យម្នាក់ផងដែរប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះ DJ ក្តាប់ហាក់មិនសូវមានឈ្មោះបោះសម្លេងនៅក្នុងពិភពសិល្បៈដូចមុនស្របពេលដែលតារាវ័យក្មេងស្រកក្រោយរីកដុះដាលជាបន្តបន្ទាប់តែយ៉ាងណាក៏ដោយតារាចម្រៀងរ៉េបរូបនេះនៅតែបន្តអាជីពជាអ្នកសិល្បៈនេះដដែលចុងក្រោយនេះ DJ ក្តាប់កាន់តែទទួលបានការពេញចិត្តពេញថ្លើមពីបណ្ដាអ្នកលេងបណ្ដាញសង្គមបន្ទាប់ពីរូបលោកចូលចិត្តចែករំលែករឿងដែលមានប្រយោជន៍មួយចំនួនដែលតារាក្នុងសិល្បៈភាគច្រើនមិនសូវហ៊ាននិយាយ